សម្ដេចនាយកហ៊ុនសែនប្រកាសថាកងកម្លាំងប្រដាប់អាវុធនិងមន្ត្រីរាជការដែលគិតវេះមិនចាក់វ៉ាក់សាំងអាចនឹងបាត់បង់ការងារសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាកាលពីយប់ថ្ងៃទី6ខែមេសាឆ្នាំ2021បានថ្លែងតាមរយៈសារពិសេសមួយដោយប្រកាសថានៅពេលខាងមុខកងកម្លាំងប្រដាប់អាវុធនិងមន្ត្រីរាជការដែលគិតវេះមិនចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 អាចនឹងត្រូវបាត់បង់ការងារតែម្ដងការប្រកាសរបស់សម្ដេចនាយកហ៊ុនសែនបានធ្វើឡើងបន្ទាប់ពីសម្ដេចបានទទួលរបាយការណ៍ថាក្រោយរដ្ឋាភិបាលបានដាក់ចេញយុទ្ធនាការចាក់វ៉ាក់សាំងដល់កងកម្លាំងប្រដាប់អាវុធនិងមន្ត្រីរាជការស៊ីវិលជាបន្តបន្ទាប់គឺមានមន្ត្រីពីរប្រភេទគឺទី1អ្នកដែលចង់ចាក់វ៉ាក់សាំងឲ្យបានលឿនដើម្បីការពារខ្លួននិងមួយទៀតជាមន្ត្រីដែលគេចវេះមិនចង់ចាក់វ៉ាក់សាំងសម្ដេចបានបញ្ជាក់ដូច្នេះពិតមែនតែវ៉ាក់សាំងចាក់លើគុលការស្ម័គ្រចិត្តប៉ុន្តែនៅពេលខាងមុខច្បាស់ណាស់ថាវ៉ាក់សាំងនឹងក្លាយទៅជាវ៉ាក់សាំងកាតព្វកិច្ចតែម្ដងជាពិសេសជំហានដំបូងនេះគឺនៅក្នុងកងកម្លាំងប្រដាប់អាវុធនិងមន្ត្រីរាជការស៊ីវិលរបស់យើងទាំងអស់សម្ដេចនាយកហ៊ុនសែនថ្លែងថាសម្ដេចមិនចង់ឲ្យដល់ស្ថានភាពលំបាកហើយទើបធ្វើការស្រោចស្រង់នោះទេសម្ដេចបញ្ជាក់ប្រាប់មន្ត្រីដែលមិនចង់ចាក់វ៉ាក់សាំងទៅនោះថានៅពេលណាមួយដែលស្ថាប័នរបស់ខ្លួនចាក់បាន 70% ឡើងលើមន្ត្រីដែលមិនបានចាក់វ៉ាក់សាំងប្រហែលជាមិនអាចចូលធ្វើការបានទេសម្ដេចផ្ទះចោះហើយបើសិនជាថ្នាក់ដែលត្រូវចូលប្រជុំក៏មិនអនុញ្ញាតឲ្យចូលប្រជុំដែរទុកឲ្យដេកនៅផ្ទះព្រោះគ្រាន់តែវ៉ាក់សាំងដែលចាក់ដើម្បីការពារខ្លួនឯងនិងចូលរួម